នាំមកជូនដល់ឈឺរយសាច់ដុំប្រើនីអូទិកាបំបាទអគុណប្រិយមិត្តទស្សនិកជនជាទីមេត្រីបាទយើងទៅកាលាអន្តរជាតិបាទគឺលទ្ធផលការប្រកួតបាល់ទាត់ពិភពលោកឆ្នាំ2022វគ្គជម្រុះនៅក្នុងតំបន់អរ៉ប ឱកំណាចអង់គ្លេសអតីតកាលជើងឯកពិភពលោកឆ្នាំ1966ទទួលបាន3ពិន្ទុដ៏មានសារៈសំខាន់បន្ទាប់ពីយកឈ្នះប្រទេសហុងគ្រីនៅក្នុងទីក្រុងប៊ុយដាបេស្ខ្នងលទ្ធផល4-0នៅក្នុងនោះកីឡាករ ஸ்ட េលីងសុតបញ្ចូលទី1គ្រាប់នៅនាទី 55, 哈រីខេនាទី 63, MacQuay នាទី69និងកីឡាករបាគូរ៉ៃគឺធ្វើបានគ្រាប់ទី4នៅនាទី87លទ្ធផលបែបនេះវាធ្វើឲ្យក្រុមលោកខារ៉េតសៅហ្គេតដែលជាគ្រូធំ អង់គ្លេសប្រកួត4ដងមាន12ពិន្ទុពូម៉ាឈរនៅលេខ1ខណៈពេលក្រុមបាហុងកេរីស្ថិតនៅចំណាត់ថ្នាក់ទី3ក្នុងពូលប្រកួត4ដងមាន7ពិន្ទុ លោកខារ៉ាត់សៅហ្គេតបាទគឺ4ប្រកួតបាទគឺមិនចាញ់ទេមាន5បន្ទុកនាំមកប្រទេសប៉ូឡូញហើយអង់គ្លេសត្រូវជួបជាមួយនឹងប៉ូឡូញនៅថ្ងៃអាទិត្យនៅក្នុងទីក្រុងវ៉ាសូវីបន្ទាប់មកទៀតត្រូវជួបជាមួយនឹងប្រទេសអង់ដូរ៉ាដែលជាប្រទេសតូចនៅកីឡាឋាន BIMBLEY ទីក្រុងឡុងហើយបាទគឺកំពុងតែឈរនៅលើគែនៅក្នុង pool I បាទសង្គមឋាននឹងមានសម្បុតយន្តហោះទៅកាន់ប្រទេសកាតាໃນឆ្នាំក្រោយចោះ ដែលរបាយការណ៍ប្រកួតមួយគូទៀតមានការភ្ញាក់ផ្អើលខ្លាំងមែនតើបាទគឺនៅក្នុងទីក្រុងស្តុកខホームប្រទេសសុយអែតបាទសុយអែតបាទគឺបានយកឈ្នះគូក្រុមអេស្ប៉ាញក្នុងលទ្ធផលបាទគឺ2ទល់1ມັນគួរឲ្យជឿមានការប្រែប្រួល កាលកោអ៊ីសាក់សុតមួយគ្រាប់ឲសួយអែតនៅនីតិទី5ខណៈពេលវីក ्टर ក្លាសិននៅនីតិ57ស្របពេលដែលក្រុមបាគឺលោកអារីកេបាគឺសុតមួយគ្រាប់ដោយសូលឺនៅនីតិទី4លទ្ធផលបែបនេះវាធ្វើអេស្ប៉ាញធ្លាក់មកលេខ2ប្រកួត4ដងមាន7ពិន្ទុសួយអែតឡើងមកលេខ1ប្រកួតបាគឺ3ដងមាន9ពិន្ទុ អេស្ប៉ាញបរាជ័យ World Cup វគ្គជម្រុះជាលើកដំបូងចាប់តាំងពីឆ្នាំ1993បាទឃើញថាបានបញ្ចប់ភាពមិនដដែលបាទគឺចាញ់របស់គាត់66ប្រកួតហើយគួរឲ្យភ្ញាក់ផ្អើលមែនទែនបាទគឺសម្រាប់ប្រទេសអេស្ប៉ាញបាទឃើញថាធ្លាប់បាទគឺចាញ់បាទគឺសុយអែតចាញ់ដាណូម៉ាកាពីរខែមីនាឆ្នាំ1993នៅក្នុងទីក្រុងខូផេនហាហ្គែន អេស្ប៉ាញក្រោយមកទៀតបាទគឺឈ្នះ52ប្រកួតវគ្គជម្រុះបាល់ទាត់ពិភពលោកនៅស្មារតី14ប្រកួតធ្វើឲ្យសុយអែតបាទគឺឡើងឆ ót ទីកម្ពុជារាងមាន9បន្ទុកក្នុងការប្រកួត3ដងបាទនេះគឺជាសម្ពីតមួយទៀតសម្រាប់លោកអារីកេបាទដែលជាគ្រូធំណោះ ដែលឡាយការប្រគួតវិកូទៀតបាជើងឯកពិភពលោក4ដងជើងឯកអារបបគឺ3ដងអ៊ីនហ្វមកក្រោមការដឹកនាំរបស់លោក Hencsi Flick នេះបាឃើញថាទទួលបាន3បន្ទុកដែលមានសារៈសំខាន់បានយកឆ្នាំមកចាក់ផ្ទះបាគឺអាឡម៉ងយកឆ្នាំមកចាក់ផ្ទះបាគឺលីថនស្តាយក្នុងលទ្ធផលពីតូណេស៊ូនខ្សែប្រយុទ្ធមកពីឆែស៊ីបាวอนเนอร์សុតមកគ្រាប់នៅនីតិ41បាគឺសានីមកពីបយ៉ូម៉ានិកនៅនីតិបាគឺ77លទ្ធផលបាទនេះបាគឺធ្វើឲ្យអាឡម៉ងបាគឺឈរនៅលេខ2ប្រគួត4ដង 7មាន9បន្ទុកហើយបាលីថនស្តាយឈរនៅលេខ6គឺមានតែ4បន្ទុកតែបนาะបាខណៈពេលបាគឺអាឡម៉ងបាគឺធ្វើបានល្អក្រំការដឹកនាំរបស់លោក Hansi Flick បាគឺហ្គេមទី1របស់គាត់តែម្ដងដល់ឡាយបាគឺមួយប្រកួតក៏មានការប្រែប្រួលដែរអាសូរីអ៊ីតាលីជើងឯកអរ៉ុបឆ្នាំ2020ជើងឯកពិភពលោកបាគឺចំនួន4ដងជើងឯកអរ៉ុប2ដង បានតែមួយប៉ុតុទេគឺស្មើនឹង bulgari គឺមួយទៅមួយបាទឃើញថាកីឡាករ chiisa សុតមួយគ្រាប់នៅថ្ងៃទី16ប៉ុន្តែគឺ ali គឺសុត់ឲ្យ hungary វិញបុលការីវិញគឺនៅស្មើនៅថ្ងៃទី39 italy ឈរនៅលេខ1ប្រកួតបានដងមាន10ពិន្ទុ bulgari គឺឈរនៅលេខ4គឺប្រកួតបានដងមានតែ2ពិន្ទុតែប៉ុណ្ណោះបាទឃើញថា Italy ហ្នឹងគឺរក្សាភាពមិនចាញ់36ប្រកួតក្រោមការដឹកនាំរបស់លោក Roberto Mancini បាទគឺតែម្ដងយុបមិញបាទគឺ Italy សុទ្ធ27ដងបាទគឺហុងការីបាទប៊ុលការីសុទ្ធតែបាទគឺ4ដងបាទគឺមិនគួរជាបាទហើយពេលនេះគឺឈរនៅលើគេមាន10ពិន្ទុនៅក្នុងពូស៊ីតែម្ដងអកុសលយើងមើលលទ្ធផលមួយប្រកួតទៀតបាទគឺ Baixic បាទគឺឥន្ទ្រីបាទគេបៃសាច់ក្រុមអឺរ៉ុបគឺ Baixic inform ครั harvest, ้งหน้าបាយុឆ្នាំមកចាប់ផ្ទះអេស្តូនីបាទគឺ2.5តុលឹង2បាទ basic 5 បកកៃនឹងសាម៉ាសុតមួយគ្រាប់ម្ញែឲ្យក្រុមអេស្តូនីដែលជាម្ចាស់ផ្ទះខណៈពេលបាយសិចធ្វើបានដោយវ៉ាណេខាន់នៅនាទី22លូកាកូសុតបានពីរគ្រាប់នៅនាទី29និង52បាទគឺវេសែលនាទី65និងហ្វុកកេតនាទី76លទ្ធផលបែបនេះវាធ្វើឲ្យបាយសិចបាទគឺឈរនៅលេខ1ប្រកួតបាន10ពិន្ទុអេស្តូនីថាត់នៅលេខ5ក្នុងពូលបាទគឺមានតែ3ពិន្ទុតែប៉ុណ្ណោះ លោកកកូសុទ្ធបញ្ចូលទីគ្រាប់ទី66បាទគឺឲ្យក្រុមជម្រើសជាតិប៉ៃសិចឲ្យបាទគឺកាលពីយប់មិញនេះក្នុងការប្រកួតបាទគឺ99 99ប្រកួតឲ្យប្រទេសប៉ៃសិចតែម្ដងអរគុណយើងឆ្លងទៅកម្មវិធីមួយទៀតតាក់តងនឹងក្រុមសេបង្កងជុំបន្តអត់សបាយចិត្តទេខាថានាំរណាល់ដូមកបាទគឺមកទទួលបានបាទគឺជើងឯកបាទគឺអឺអឺឆេមពียนលីកបាទគឺឆ្នាំ របស់ខ្លួននេះរណាល់ដូនេះណាបន្តែមកទៅមិន توان នឹងបានអីហងគឺគាត់ទៅនេះវិញទៀតហើយរយៈពេលរបស់គាត់គឺបានពៀនចំនួនគឺ5ដែរពៀនគឺសុតបាន101គ្រាប់ផ្ទេពីក្រុមរៀលម៉ាឌ្រីតបាត់ទៅកាន់ជូបន្តិសហ្នឹង2018ហ្នឹងគឺគាត់សុតបានគឺគឺ101គ្រាប់ ហើយគាត់បានបញ្ជាក់ថាជូវិនទើសតាំងពីឆ្នះជើងអាចឆេមពียนលីកជាមួយនឹងលោកស៊ីដាន96មកអត់បានសោះឥឡូវនេះរ៉ोंដូចេញទៅបានទៀតហើយណាទស្សនិកជនបាទគេលេង134ប្រកួតសុតបាន101គ្រាប់ឆ្នះជើងអាច5កម្មវិធីជាមួយនឹងជូវិនទើសដែរហើយកីឡាកររូបនេះកាលពីនៅជាមួយនឹងជូវិនទើសនោះបាទគាត់រកបាន62លានបាទគឺអឺរ៉ូនៅក្នុងមួយឆ្នាំដែរហើយសុតបានមិនតិចជាង730គ្រាប់ទេ ខ្ញុំឆ្លងទៅព័ត៌មានមួយទៀតគឺតាក់តងនឹងរ៉ូណាល់ដូដែរឥឡូវនេះទស្សនិកជនគឺឈប់ឆ្ងល់តតទៀតគឺ number 7លេខ7គឺជារ៉ូណាល់ដូគេត្រូវតម្រូវឲ្យពាក់តែម្ដងបាទលេខ7គឺជាលេខប្រវត្តិសាស្ត្ររបស់ក្លឹបណាពុកម៉ែបងប្អូនបាទខណៈពេលលេខ7បច្ចុប្បន្ននេះគឺកីឡាករអន្តរជាតិអ៊ូរីហ្គាយអ៊ីរីសិនខាវានីបាទគឺជាអ្នកពាក់នៅពេលដែលរ៉ូណាល់ដូមកគឺមានការព្រមព្រៀងឲ្យរ៉ូណាល់ដូត្រូវតែពាក់លេខ number 7លេខ7 ហើយកីឡាករបាទគឺ Edison Cavani ត្រូវពាក់លេខ21របស់កីឡាករ Dan James ដែលផ្លាស់ទៅលេងក្រុម League United បាទលេខ7 ទ <tôi> ស្សនិកជនចាំទេលេខ7គឺជាលេខប្រវត្តិសាស្ត្ររបស់ក្រុមមេនយូណាមានកីឡាករច្រើនពាក់មិនជោគជ័យហើយកីឡាករមួយចំនួនក៏ជោគជ័យផងដែរសម័យដែលមេនយូហ្នឹងគឺល្បីល្បាញនៅក្នុងទសវត្សរ៍ទី60ហ្នឹងគឺលោកជော့បបេសគាត់ទទួលមរណភាពទៅហើយជនជាតិដឹកឡងនោះគឺពាក់លេខ7គាត់ជួយឲ្យក្រុមមេនយូទទួលបានជើងឯកឆេមពียนលីកបន្តមកទៀតគឺវីរៈបាររះរបស់អង់ឡេលោកប្រៃអានរ็ອບសិនបាទក៏ពាក់លេខ7ជោគជ័យដែរ បន្តមកទៀតបាទអេរីកកាន់តាណាជួនជឿតបារាំងក៏ល្បីដែរហើយអេរីកកាន់តាណាចេញទៅគឺដេវីតបេខេមបាទដេវីតបេខេមល្បីដល់ចេញទៅ2003ទៅរៀលマ ட் រីតគឺរ៉ុនដូនេះគឺពាក់អាវលេខ7នេះបាទហើយគាត់ក៏ចាក់ចេញពីរៀលマ ட் រីតនៅឆ្នាំ2009បាទគឺទៅឥឡូវនេះគាត់ត្រឡប់មកវិញហើយគឺត្រូវពាក់លេខ7ទៀតលេខ7នេះគឺមិនងាយទេមិនងាយដែលណាបានជោគជ័យមានកីឡាករច្រើនណាស់ តែពាក់លេខ7มันជោគជ័យដូចអេងហ្គែលដើមរីកីឡាករដេផាយដែលនៅលេងបាសេឡូណាហ្នឹងសិតតើធ្លាប់ពាក់លេខ7ហើយអត់ជោគជ័យទេสมัยโรណាល់ដូគឺលោកតាអាឡិចហ្វូកក슨នាំមកបាពីក្រុម스포팅នោះ បាគាត់លេងបាន6រដូវកាលបា292ប្រកួតសុតបាន118គ្រាប់ឈ្នះជើងឯកបាគឺ প্রিম លីក3ដងយូហ្វាឆ ampions league 2000បាគឺ8បាកីឡាករវ័យ36ឆ្នាំនេះមករួមជាមួយនៅ맨유គឺក្នុងតម្លៃផ្ទេ12ក៏ដកសัญญา9បាលៀនផោនឲ្យមានបន្ថែម5 6បាគឺលៀនបាគឺ9សែនផោនទៀតបាឲ្យ ប <abei> yeah. <that> ោតម្លៃពលកម្មរបស់គាត់គឺ38,500ផោនចុះកិច្ចសន្យា2ឆ្នាំរត់ទៅគាត់ថាការមកកាន់មែនយូនេះគាត់លឹបនិករលឹកគឺលោកតាអាឡិចនឹងខ្លាំងណាស់គាត់គឺជាអ្នកប្រម៉ូទតានឹងឲ្យគាត់អ្នកប្រម៉ូទសម័យឆ្នាំ2003ដែលគាត់មានបញ្ហាជាមួយដេវីតបេកហាមគាត់លោកដេវីតបេកហាមជិញណាចម្រើនលោកតាអាឡិចហ្វូកសនគឺមាន2បាទគាត់ចង់យករ៉ូណាល់ដិនញូមកពីក្លឹបប៉ារីសសាំងហ្សឺម៉ែនប៉ុន្តែគាត់គិតថាកីឡាករឡាទីន គឺມັນត្រូវມັນសូវប្រកាន់វិន័យដោយពួកអឺរ៉ុបទេបាទហើយគាត់សំឡឹងឃើញរ៉ូណាល់ដូនេះគឺទៅអោសយកមកគឺពីប្រទេសប៉ូទុ গাল វ័យតែ17ឆ្នាំទេបន្តែគឺល្អមែនគឺល្អហើយມັນសាបសូនទេណាបាទបើយករ៉ូណាល់ដូមកក៏មិនជោគជ័យដែរបាទបានតែមិនប្រើទៅគឺបាត់ទៅវិញហើយអឺរ៉ុបគេមានការតាំងចិត្តគេមួយខ្ញុំនិយាយលេងប៉ះព័ត៌មានទស្សនិកជនពុកម៉ែបងប្អូនជាស្រ័យហងបាទអឺរ៉ុបគេដាក់ត ார்க េតបាទថាអាយុ30ឬក៏40 35ឈប់គឺឈប់បាទឈប់ hay form fit រាងកាយរបស់គេគឺនៅដដែលបាទគេរក្សារាងណាគេមិនអោយមានផ្លែប៉មផ្លែសេរីផ្លែអីទេមិនអោះឲ្យចេញមកផ្សេងទេបាទគឺតែផ្លែប៉មផ្លែសេរីនៅពីមុខយើងហើយប្រាប់ហើយខាងខ្ញុំខាងគេហ្នឹងអឺឥឡូវនិយាយផ្លេចច្រើនណាខ្ញុំកសិការវិបត្តិច្រើនដែរចុះណាទៅនិយាយកំពុងតឡាយហ្នឹងទោះស្ត្រីកជនថាបងង៉ែតនិយាយខុសហើយនិយាយច្រឡំហើយហ្នឹងហើយតែគឺសុំ20តុំមានតែថាសុំទុះទេ ឥឡូវនេះ FC បាសេឡូណាបានចេញមកប្រកាសថាបាទគឺកីឡាករអន្តរជាតិបូស្នីបាទកីឡាករបាទគឺមីរ៉ាឡេមពីចានិកគឺជាកីឡាករទី11ដែលត្រូវចាក់ចេញពីកីឡដ្ឋានបាឌូខេមបាទបាសេឡូណាលុះអស់ហើយឥឡូវនេះបាទកីឡាករពីចានិកនេះត្រូវបានក្លឹបបាសេតាសរបស់ប្រទេសព័រទុយហ្គីបាទខ្ចីជើងហើយទទួលបានតម្លៃពលកម្មមួយឆ្នាំ តែបាទគឺ2លានបាទគឺ3សែន পাউন্ড ទេកាលពីគាត់នៅបាសេឡូណាគឺ6លាន80សែនក្នុង1ឆ្នាំហ្នឹងបាទអញ្ចឹងគាត់ឲ្យបាសេតាសខ្ជិលជើងទៅ ហើយជួយជួយចេញពលកម្មបទទុកនៅក៏ស៊ីពាក់ហើយទៀតដែរបាទអញ្ចឹងជួយចេញ2លាន3សែនផោនហើយនៅសល់ប្រមាណបាសេឡូណាចេញថែមទៅឲ្យគេខ្ចីលេងទៅបាទបាសេឡូណាមកមានបញ្ហាច្រើនតែម្ដងកីឡាករនោះនេះបាសាតែងមកពីជួបន្ត55លានផោននោះគឺលេងបានខ្លីតែម្ដងហើយបានខ្លាយជាងកីឡាករទី11ហើយដែលចេញពីបាសាដូចជាមេស៊ីអេម៉សនរយយ៉ាល់ជូនយាកីឡាករបាទគឺតារីបូឲ្យចេញអស់ហើយបាទចុងក្រោយមួយទៀតចុះ អតីតកីឡាករល្បីឈ្មោះរបស់ក្រុមរៀមម៉ាឌ្រីតទទួលថាសូមឲ្យយកអេមប៉ាបេមកកាន់អេស្ប៉ាញហើយបានភ្លាមเติบជីវិតបាល់ទាត់នៅក្នុងប្រទេសអេស្ប៉ាញរុងរឿងល្បីឡើងវិញព្រោះថា big name ពីរគឺ Messi និង Ronaldo បានចាក់ចេញពីក្របខ័ណ្ឌ La Liga ឲ្យ បរោះអេសអបរោះអអាងទីនឹងបារោះប៉ូទុយហ្គាល់បាទមេស៊ីនៅរ៉ូដូនេះធ្លាប់ឈ្នះពានរង្វាន់បូលុនដូបាល់មាននឹងគឺ11ដងណាឥឡូវថាយ៉ាងណាគឺសុំរៀមាទ្រីតនឹងបដោផ្ដាច់មិញមកយកអេមប៉ាបេប្រហែលមួយដើម្បីយកប្រេនណាឥឡូវប្រេនគេទិញយកអស់ហើយប្រាំងគឺគេយកមេស៊ីទៅបាត់ព្រីមលីក គឺយ៉ូរ៉ូណាល់ដូអរលេងមិនសូវខ្លាំងបាននេះប៉ាន់ប្រេនគេហ្មងប្រេននៅទិសាហ្នឹងគឺខ្លាំងអោះពូម៉ាបាទបាទបាទអរខ្លាំងបានហ្នឹងក៏និយាយច្រើនសំចាប់ត្រឹងអរគុណច្រើនសម្រាប់ព័ត៌មានរបស់យើងនៅវគ្គនេះយើងអរគុណតកាននីអូទីកាបាំនីអូទីកាបាំជួយចុករੂឆ្លកឫចហាមរមួលគ្រប់ភិញរឹតលៀបនីអូទីកាបាំនិងអរគុណជាបន្តទៀតតដល់ខាណាហ្សូនខាណាហ្សូនអរកង្វល់បញ្ហាស្បែកពីក្រុមទីសូមសម្រាប់បន្តិចសិនយើងនឹងជួបគ្នាជាបន្តទៀតនៅវគ្